ក្រុមអ្នកអភិរក្សនៃក្រសួងបរិស្ថាននិងអង្គការដៃគូជាតិនិងអន្តរជាតិដែលកំពុងតែធ្វើការរួមគ្នាការពារនិងអភិរក្សនៅតំបន់ទេសភាពបឹងព្រែកលពៅដែលស្ថិតនៅក្នុងភូមិសាស្ត្រខាត់តាកៅរកឃើញនៅសម្បុកសត្វស្លាបទឹកជាច្រើនប្រភេទដែលកាន់ឡើងគួរឲ្យកត់សម្គាល់នៅក្នុងឆ្នាំ2021នេះនេះបើតាមការបង្ហាញទៅលើ page របស់ក្រសួងបរិស្ថានកាលពីថ្ងៃ14កន្លងទៅនេះក្រសួងបរិស្ថានបានបញ្ជាក់ថាការជំរឿនសម្បុកសត្វស្លាបគឺជាសកម្មភាពអង្គការតាមដានថ្មីដែលត្រូវបានអនុវត្តនៅទីតាំងពងកូននៃសត្វស្លាបទឹកនៅក្នុងតំបន់ការពារទេសភាពបឹងលពៅបឹងព្រែកលពៅនៅក្នុងឆ្នាំ2020-2021នៅឆ្នាំ2021នេះសម្បុកសត្វស្លាបចំនួន6ប្រភេទត្រូវបានក្រុមអ្នកអភិរក្សកត់ត្រារួមមានសម្បុកសត្វចង្គ្រៀលខ្យងចំនួន2931សម្បុកក្អែកទឹកតូចចំនួន285សម្បុកសត្វខ្វែកចំនួន180សម្បុកសត្វស្មោញ32សម្បុកក្រសារប្រភេទ30សម្បុកនិងសារធ្នង22សម្បុកចំនួននេះបើធៀបទៅនឹងឆ្នាំ2020កន្លងទៅគឺមានការកើនឡើងគួរឲ្យកត់សម្គាល់ហើយតំបន់បឹងព្រែកលពៅនេះជាទីដែលមានសារៈសំខាន់ខ្លាំងសម្រាប់សត្វស្លាបទឹករស់នៅនិងពងកូនទន្ទឹមនោះឯកឧត្តមអ្នកប្រត្រារដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងបរិស្ថានក៏បានវិតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរួមគ្នារវាងមន្ត្រីឧទ្យានុរក្សក្រសួងបរិស្ថានអង្គការជីវិតសត្វស្លាបជីវិតសត្វស្លាបអន្តរជាតិអង្គការជីវិតធម្មជាតិនៅកម្ពុជានិងអង្គការ WWT ដែលបានថ្លែងអំណរគុណនិងអរគុណចំពោះការចូលរួមអភិរក្សដើម្បីធ្វើឲ្យមានការកើនឡើងនៅប្រភេទសត្វស្លាបកាន់តែច្រើនជាប្រយោជន៍សម្រាប់ប្រជាសហគមន៍និងបរិស្ថានចំណែកលោកប៊ូវរៈជ្ជៈដែលជានាយកអង្គការ Bird Life in Cambodia បានលើកឡើងថាតំបន់ការពារទេសភាពបឹងព្រែកលពៅជាតំបន់ដីសើមដ៏សំខាន់ស្ថិតនៅតំបន់ដីសណ្ដទន្លេមេគង្គនៃប្រទេសកម្ពុជាតំបន់នេះគ្រប់គ្រងដល់ការរស់នៅរបស់សត្វស្លាបជាច្រើនប្រភេទដូចជាចាបព្រៃវែងត្រដក់ធំនិងក្រៀជាដើមដែលជាសត្វស្លាបកម្រនិងជិតផុតពូជបន្ទាប់ពីរាជរដ្ឋាភិបាលបានដាក់តំបន់នេះជាតំបន់អភិរក្សចាប់តាំងពីឆ្នាំ2007មកឃើញថាសត្វស្លាបទឹកមួយចំនួនមានការកើនឡើងពិសេសកាលពីឆ្នាំ2020សត្វស្លាបជាច្រើនប្រភេទដូចជាចង្គ្រៀលខ្យងនិងស្មោញជាដើមនោះបានកាច់សម្បុកពងកូននៅតំបន់នេះកាន់តែច្រើនឡើងច្រើនឡើងជាសញ្ញាដ៏ល្អដែលកើតចេញពីការខិតខំសហការរួមគ្នារបស់ភាគីពាក់ព័ន្ធអាកាដមីនេះត្រូវបានបញ្ជាក់បន្ថែមបច្ចុប្បន្ននេះក្រសួងបរិស្ថានបាននឹងកំពុងសិក្សារៀបចំកំណត់តំបន់និងបោះបង្គោលព្រំតំបន់ការពារធម្មជាតិនៅទូទាំងប្រទេសដែលក្នុងនោះក៏មានគម្រោងអភិរក្សគ្រប់គ្រងតំបន់ដីសើមបឹងព្រែកលពៅនេះដែរស្ថិតនៅក្រោមការសហការរវាងក្រសួងបរិស្ថានដែលមានមន្ទីរបរិស្ថានខាតកៅជាសេនាធិការនិងអង្គការដៃគូទាំងអស់ខាងលើហើយតំបន់ការពារទេសភាពបឹងព្រែកលពៅនេះមានផ្ទៃដីទំហំ 8,305 ហិកតាចា៎អញ្ចឹងការរក្សាបាននៅតំបន់អភិរក្សយើងនឹងទទួលបាននូវផលប្រយោជន៍ទីមួយគឺផ្នែកទេសចរបាទអេកូឬក៏គេហៅថាឋានប្រព័ន្ធដែលមានការផ្ដល់ទៅវិញទៅមករវាងធម្មជាតិនិងធម្មជាតិអញ្ចឹងសត្វស្លាបវាត្រូវការសម្បុកមានសម្បុកនោះតែយើងអាចថែរក្សាបាននៅតំបន់ព្រៃណាឬក៏សំខាន់តំបន់ដែលមានប្រភេទទឹកប្រភពទឹកហ្នឹងគឺថាសត្វស្លាបចូលចិត្តរស់នៅសត្វស្លាបមួយចំនួនដែលចិត្តផុតពូជហ្នឹងក៏ត្រូវបានរកឃើញមានវត្តមាននៅតំបន់ទីតាំងបឹងព្រៃលពៅដែលស្ថិតនៅក្នុងខេត្តតាកែវដែរអញ្ចឹងបន្តិចទៀតវាអាចតែជាប្រែក្លាយជាតំបន់ទេសចរធម្មជាតិមួយដូចជាក់ស្ដែងនៅខាងព្រៃវែងមានបឹងស្នែបឹងអីណាអញ្ចឹងដល់ពិធីបុណ្យធំៗមានបងប្អូនទៅលេងដូចស្អីយើងអភិរក្សបាននៅតំបន់ទេសចរបែបធម្មជាតិទាំងអស់នេះ